រឿងមួយរឿងជាដករឿងស្វាចាំចំការភាសាបាលីហៅអារាមទុសកៈជាដកពីបុរសម័យបុរាណហ្នឹងម្ចាស់ចំការមួយដាំដើមឈើមានហូបផ្លែហ្នឹងច្រើនណាស់ហើយចាំស្វាមកងផងហើយនៅក្នុងពេលហ្នឹងមានដល់ពេលដែលត្រូវគេលេងគេធ្វើពិធីបុណ្យដូចតែបុណ្យអំទូកចឹងគេឈប់3ថ្ងៃហើយម្ចាស់ចំការហ្នឹងអត់មានអ្នកណាយាមចំការឲ្យក៏ទៅពឹងស្វាប្រាប់ថាខ្ញុំរវល់ទៅដើរលេងបុណ្យ3ថ្ងៃចឹងស្វាឯងជួយមើលចំការឲ្យខ្ញុំផងអាដើមឈើណាធំឬវែងចាក់ទឹកវាច្រើនអាដើមឈើណាតូចឬខ្លីចាក់ទឹកវាល្មមបានហើយហើយក៏ទៅដើរលេងបុណ្យហ្នឹងទៅហើយស្វានោះគេចាប់ដើមឆ្ងល់ថាធ្វើម៉េចដើម្បីដឹងថាដើមឈើណាមានឫសវែងដើមឈើណាមានឫសខ្លីអាណាចាក់ទឹកច្រើនអាណាចាក់ទឹកតិចបានទៅដកស្វាហ្នឹងនឹកឃើញថាដើម្បីដឹងតើទៅដកអញ្ចឹងទៅដកដើមឈើណាមានឫសវែងក៏ដាក់ទៅវិញទៅហើយចាក់ទឹកឲ្យច្រើនអាដើមឈើណាដកទៅមានឫសខ្លីដាក់ទៅវិញទៅចាក់ទឹកទៅហើយ2 3ថ្ងៃក្រោយមកដើមឈើមកចំការនឹងដួលរេលអស់ទៅហើយម្ចាស់ត្រឡប់មកវិញយំសោកបោកខ្លួនស្ដាយសំណោះរឿងដើមឈើហ្នឹងរឿងហ្នឹងខ្លីប៉ុណ្ណឹងឯងប៉ុន្តែខ្លឹមសារដែលយើងដកស្រង់ជាគតិពិចារណាគឺថាប្រធានគ្រប់គ្រងហ្នឹងក្នុងនាមជាមេដឹកនាំហ្នឹងមិនដឹងពីសមត្ថភាពកាយយល់ដឹងរបស់កូនចៅហើយដល់អញ្ចឹងប្រាប់ហ្នឹងចំណុចទី1ចំណុចទី2ហ្នឹងការណែនាំនឹងមិនច្បាស់លាស់ទៅទៀតមិនដឹងថាតើត្រូវធ្វើម៉េចដើម្បីថារឹសវែងឬខ្លីនឹងអត់បានប្រាប់ឲ្យច្បាស់លាស់ការណែនាំនឹងចំណុចទី2ហើយចំណុចទី3គឺស្វានឹងអ្នកនៅក្រោមបង្គាប់នឹងមានចិត្តល្អប៉ុន្តែល្ងង់ដល់អញ្ចឹងវាទៅជាខូចការវិញហើយចំណុចទី4ដែលយើងអាចលើកយកមកពិចារណាគឺថាក្នុងនាមជាកូនចៅនឹងបើមិនច្បាស់ទេការណែនាំនឹងត្រូវតែសួរអញ្ចឹងវាត្រូវមានការទំនាក់ទំនងគ្នាថាមេដឹកនាំប្រធាននឹងត្រូវដឹងពីសមត្ថភាពរបស់កូនចៅការណែនាំនឹងត្រូវឲ្យច្បាស់លាស់ហើយកូនចៅនឹងមានកាតព្វកិច្ចមួយត្រូវបំពេញភារកិច្ចដែលមេប្រើហើយបើមិនច្បាស់ត្រូវសួរនាំមិនមែនចិត្តល្អហើយល្ងង់វាអាចទៅជារឿងខូចខាតប្រយោជន៍អស់ទៅវិញហ្នឹងហើយអរគុណច្រើន។